ងចេញផ្ទះថ្ងៃទី8ទី9ដល់ថ្ងៃទី14នោះកូនក្រៅខ្លួនក្អកដាក់ដែរទៅពេលម្ដងទៀតដល់ចេញពីផ្ទះធ្វើមិនកូនខ្ញុំ3គីឡូ4ឆ្នាំហៅវិញបងថ្ងៃមានបាន2ថ្ងៃអូនឈឺទៀតទៅម្ដងទៀត4ថ្ងៃសប្ដាហ៍ត្រង់ថ្ងៃគេបាទសប្ដាហ៍ត្រង់ថ្ងៃសប្ដាហ៍ត្រង់ថ្ងៃមានតាំងពីតោះសប្ដាហ៍ថ្ងៃទៀតថ្ងៃនេះថ្ងៃសប្ដាហ៍ថ្ងៃ3ថ្ងៃថងមានតែ2ថ្ងៃសិនហើយយ៉ាងនេះ23ថ្ងៃទៅដល់ថ្ងៃជ្រុងទៅសូវកុំអត់បាត់អត់ពាក្យនេះកម្មថ្ងៃនេះសូវមានទៀតទៀតអត់ទៅទៅខ្លួនគេខ្ញុំខ្ញុំតោទៅតោតែមែនគឺលក់សំពីអត់ចេះតែមិនស្គាល់ចិត្តបាត់បាត់ខ្លួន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 ឃើញមកដែរណាខ្ញុំហោះស្វាកាទៅបងអរតាខែនេះមានបងកាពិបាកផ្សេងបងពីពេតអស់200ប្រហែលថ្ងៃមួយទៅ10ថ្ងៃអស់200ពាកផង70 74មកពាកចៃទីទៅទៀតហើយនៅបងថាខែនេះទេខែតមកទៀតសុំទៅលុយម៉ែអត់មកលៀតម៉ែណាអត់មានតែគាត់មានម៉ែជិបខ្ញុំ3លៀនតែត្រង់រោបលៀននោះខ្ញុំយកបកកអាអូនទៅហើយបកហើយទៅសល់ខាតនេះណាបានខ្លះតបបងទៅចង់ពីបងម៉ែអត់ដែរពេញរົບពេញលេខផតកើតបាទពេញលេខផតស្វាមកើតបាទអត់ទូកថាណាដោក៏ដោវាអត់ទៅប្រហែលបាទខ្ញុំធ្វើរួមបាន2 3ដានបាទខ្ញុំទីកដោបឲ្យកូនទីកត្រអត់ទីអាវឲ្យកូនបាទបានធ្វើកាន់នេះខ្ញុំត្រូវអត់ខោអាវទីកត្រទីពុះទីផ្នែកកូនបាទពុយសិកាប្រហែល150របស់អង្គការ100បាទបានលីកមីរ៉ាជួយធ្វើបានទូអត់2 130ហើយគាត់បានលុយទៅឯងទីកោបទីទៅយកកោបខោអាវអត់មានប៉ះខាតអីទេជួយគ្រប់ទៅគាត់បាទអូនថ្លៃខ្ញុំមិនបានគ្នាអត់មានអីសោះក៏បានខ្ញុំទីកោឲ្យមួយបាទ20ឈុតណាជួយបានលុយទៅទីកោឲ្យខ្លួនអាទីអូនខ្ញុំមកខោបអូនថ្លៃខ្ញុំនេះបងបងថ្លៃបងថ្លៃខ្ញុំឲ្យម្ដងគីនេះមិនបាត់នេះកុំញោមឈឺនេះពេលលឹងបែកទៅបើដាក់ប្រសិនកូនលឹងនេះកាលថ្ងៃទី14គេដាក់ត្រោមម៉ែគេនេះតែក្រៅពេលយកដាក់ប្រសិនគេដាក់កម្មមកហើយវាស្រួលថាវាផឹកមែនស្អាតហើយស្រួលកន្លាប់ខាមហីបងវាអត់ត្រូវក៏ដែរគួរចេះឲ្យកូនញោមមកទៀតហើយ
cài cật đi chư mơ thư mộng đi chư mơ thư mộng ớt rô khu lùn tự dung có bè mà có có mừng xưng nấp con